មិនមែនមិនចង់មានស្នេហ៍តែធ្លាប់ឈឺចាំឈឺស្ទើររស់ស្ទើរស្លាប់ជាច្រើនដងជឿហើយពីងថាអូនស្រឡាញ់តែបងចុងក្រោយក៏ទងឲ្យបងឈឺចាំ ម្នាក់ឯងមិនស្លាប់ទេតែឯកាបុនទិញមិនស្លាប់ទេតែពីបាត្រមន់ទិញក៏គ្រាន់បើជាងរស់នៅជាមួយមនុស្សមានល្បិញធ្វើឲ្យចិត្តនេះពិបាករាល់ថ្ងៃម្នាក់ឯងក៏ល្អរស់នៅគ្មានការឈឺចាំទូពេលនេះគ្មានអ្នកនិយាយផ្អែមឲ្យស្ដាប់តែប្រសើរជាងរស់នៅដូចស្លាប់ពេលនេះចង់នៅស្ងំស្ងាត់លែងចង់មានអ្នក